អាយ៉ាមកចាប់ផ្ដាំឌឺដងដាក់គ្នាបងប្អូន កីឡាករ Thomas Muller បានផ្ញើសារបែបនេះទៅកាន់កីឡាករ Robert Lewandowski ដែលជាអតីតមិត្តរួមក្រុមរបស់គេនៅក្រុម FC Bayern Munich ប៉ះជាមួយនឹងក្រុមណាមេនបွန် FC Barcelona សារជាថ្មីនៅក្នុងការប្រកួត UEFA Champions League កីឡាករ Thomas Muller របស់ក្រុម FC Bayern Munich បានផ្ញើសារមួយទៅកាន់អតីតដៃគូដៃកងរបស់គេគឺកីឡាករ Robert Lewandowski ដែលកំពុងតែប្រកបអាជីពនៅក្រុមណាមេនបွန် FC Barcelona ជាការប្រកួតខ្លាំងណាស់បាទការពីយប់មិញបាទលទ្ធផលនៃការចាប់ឆ្នោតពីរង្វាន់ UEFA Champions League ក៏បាន ចាញ់ជិះផ្លូវការហើយដែរមិនត្រឹមតែប៉ុណ្ណោះទេអ្វីដែលជាពិសេសដែលយើងគួរឲ្យចាប់អារម្មណ៍នោះគឺក្រុមដែលមានប៉ុនអេស៊ីបាសេឡូណាបានត្រឡប់មកជួបគ្នាសារជាថ្មីម្ដងទៀតជាមួយនឹងក្រុមអេស៊ីបាយឺម៉ានិចដោយក្រុមពួកគេទាំងពីរគឺស្ថិតនៅក្នុងពូល C ដែលមានអ៊ីនទើមីឡានហើយនឹងក្រុម পি អលសែនផងដែរអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះបាទគឺក្រុមទាំងពីរអ្នកណាណាក៏ធ្លាប់ដឹងដែរការពីបាទយូហ្វាឆែមពียนលីកឆ្នាំ2019ឆ្នាំ2019-2020 បាទគឺក្រុម IC Barcelona នេះលុតក្រុម IC Barcelona ក្នុងលတ်ផលិតផល8ទល់នឹង2 8ទល់នឹង2ប៉ុន្តែក្នុងរដូវកាលនេះគឺវាមិនមែនដោយរដូវកាលមុនទេមិនមែនស្រួលស្រួលអញ្ចឹងទេបាទបច្ចុប្បន្នលូវេនដូស្គីគឺនៅ IC Barcelona បាទ អញ្ចឹងគឺកាន់តែល្អមើលកាន់តែជក់ចិត្តថាតាបាសេឡូណាអាចសងសឹកជាមួយក្រុមអេស៊ីបានបាអេស៊ីបីអាមេរិកបានដែរឬក៏យ៉ាងណានៅក្នុងការប្រកួត UCL នៅក្នុងក្រុម C នេះតទៅនឹងរឿងខាងលើនេះបាកីឡាករ Thomas Muller បានផ្ញាសារលក្ខណៈថាបាផ្ញាសារទៅឲ្យ Lewandowski <laughs> ណាយ៉ាងដូចនេះថាជាការចាប់ចំណោទដល់ល្អណាសម្រាប់អ្នកគ្រប់ត្រួតបាល់ទាត់ Lewandowski ជួបគ្នាឆាប់ឆាប់នៅក្នុងទីក្រុងអាមេរិក តោះពួកយើងចាប់ផ្ដើមក្រឡុក UCL ទៀតនេះគឺជាការលើកឡើងរបស់កីឡាករ Thomas <coughs> Müller បាននិយាយបផ្ដាញញឹមបផ្ដារបស់បាទ Thomas Müller បានឡើងថាឌឺដងទៅ Lewandowski ថាអាចជួបគ្នាហើយបាទរដូវកាលនេះមិនដឹងថាខាងណា8ខាងណា2ទេបាទចាំមើលសិនអរគុណច្រើនបងប្អូនបាទសម្រាប់ការតាមដានទស្សនាព័ត៌មានមួយនេះរបស់ខ្ញុំបាទអេមានគុនបាឡាស៊ីបាទជួបគ្នានៅព័ត៌មានកីឡាក្រោយៗទៀត